បាទខ្ញុំបាទសូមអនុញ្ញាតគោរពជម្រាបសួរក្តីសួស្តីពុកម៉ែបងប្អូនលពូល្មីងលយាលតាទាំងអស់គ្នាបាទវិលមកជួបជាមួយខ្ញុំបាទសាជាថ្មីមកនៅតម្រុយឆ្នោតយួនប្រចាំថ្ងៃសម្រាប់ថ្ងៃទី9ខែ5ឆ្នាំ2026តម្រុយយើងលេង2ម៉ោងអ្នកគ្នាម៉ោង4:30នាទីនិងម៉ោង6:30នាទីជារៀងរាល់ថ្ងៃបងប្អូនអ្នកគ្នាចូលចិត្តពេញចិត្តនៅតម្រុយពេញចិត្តនៅវីដេអូកុំភ្លេចជួយ follow page like page បាទជួយ share ចេញម្នាក់មួយផងយកលេបយកលេបយកជ័យយកសំណាងយកហេងអញ្ចឹងណាហើយជួយ share ចេញម្នាក់មួយផងដើម្បីតាមដាននៅបាទតម្រុយរបស់ខ្ញុំបាទប្រចាំថ្ងៃនិងរាល់ថ្ងៃណាបាទហើយសម្រាប់បងប្អូនអ្នកគ្នាចង់ចាក់ឆ្នោតឬក៏ចាក់ឆ្នោតជាមួយមេផ្សេងផ្សេងមិនត្រូវណាចាក់ទៅស៊ីចាក់ទៅខុសបាទអត់សូវមានទំនុកចិត្តបាទខ្លាចចាក់ទៅត្រូវហើយគេមិនសងលុយអីចឹងណាបងប្អូនអ្នកគ្នាអាចបដូរមកចាក់ជាមួយក្រុមការងារអត់មានបានធានាសុវត្ថិភាពទំនុកចិត្តជូនបងប្អូនអ្នកគ្នា100%ណា Telegram ខ្ញុំដាក់នៅក្នុង comment ណាក្រុមការងារខ្ញុំគឺឈ្មោះសេណូបាទ2004គឺអាចចុចតាម Telegram នៅក្នុង comment បានអូខេឥឡូវមុននឹងឈានចូលដល់តម្រុយយើងតែងតែទៅមើលនិងប្រៀបធៀបនៅលទ្ធផលដែលចេញកាលពីម្សិលមិញណាម្សិលមិញថ្ងៃទី8ហើយថ្ងៃទី9ហើយបាទអញ្ចឹងយើងទៀងទាត់ថ្ងៃទី8សិនពណ៌អាម្សិលមិញណាលទ្ធផលនៅខាងនេះបាទ68 100អ610បហូចេញ61ថ្ងៃម្សិលមិញថ្ងៃអីម្សិលមិញថ្ងៃសុក្រអ្នកគ្នាបហូក៏ចេញ68ដែរ610ដែរបាទB ចេញ58 8 21ហើយចេញ21 588ចុងក្រោយគេគឺ51 882បាទនេះគឺជាលទ្ធផលដែលចេញកាលពីម្សិលមិញចេញនៅម៉ោង4:30នាទីណាម្សិលមិញយើងត្រូវបានលេខពិសេសតែគាត់តែខ្ទង់អូខ្ញុំឲ្យប៉ុស A ចេញ BD បាទម្សិលមិញខ្ញុំប៉ុស A នេះខ្ញុំឲ្យខ្ទង់5ខ្ញុំឲ្យ58 5គុតបាទចាក់4ប៉ុសត្រូវណាបាទលេខពិសេសនេះចាក់4ប៉ុសបានត្រូវបាទ58 5គុតណាចេញ58 51អាអ្នកគ្នាណាបាទអញ្ចឹងគឺត្រូវលេខពិសេសតែគាត់តែខ្ទង់អូសវាខុសអាអ្នកគ្នាអើយបាទវាចេញ68នេះដែរហើយបើសុំអញខ្ទង់20ក៏ខ្ញុំឲ្យដែរអ្នកគ្នា20ខ្ញុំឲ្យ26ចេញ21អាអ្នកគ្នាបាទអញ្ចឹងគឺត្រូវតែអូសទេមកខ្ទង់20ហ្នឹងប៉ុសក្រោមបាទហើយប៉ុស A ខ្ទង់5វាចេញ BD បាទស្ដាយបាទ83អត់ចេញទេណានេះអត់មាន83ទេបើឲ្យ86យើងគុណត្រឡប់បាត់បាទ86 68ឬក៏85អីគុណត្រឡប់58ដែរបាទ3លេខក៏ដូចជាអត់មានលេខណាត្រូវណាអ្នកនេះអត់មានក្បែរទៀតណាអ្នកនេះអត់មានត្រូវមានក្បែរទៀតអញ្ចឹងផ្ទៀងផ្ទាត់ VIP VIP មិនសមមិនឲ្យ55ចេញ58 51បាទឲ្យ28ចេញ68ចេញ58ចេញ21បាទអត់បានចូលចូលទេណាលេខ VIP ស៊ីប្រហែលថ្ងៃជិត10ថ្ងៃណានេះបាទស៊ីថាស៊ីណាខុសថាខុសត្រូវថាត្រូវលេខ VIP ហ្នឹងគឺខ្ញុំមានឲ្យរាល់ថ្ងៃណាអ្នកដែលគាត់ចង់លេងចង់សងសំណាងអីណាបាទខ្ញុំមានរាល់ថ្ងៃតែគាត់បើត្រូវខ្ញុំថាត្រូវស៊ីថាស៊ីស្អីលេខដែលឲ្យលេងហ្នឹងគឺសកលតាមទឹកចិត្តតាមទធាទេណានេះអូខេឥឡូវយើងបន្តទៅមើលម៉ោង6:30នាទីម៉ោង6:30នាទីចេញ62 25 42និង94បាទ3លេខគឺ661 311ហើយនិង582ប៉បីចេញ30 29 147ហើយប៉ុសសេចេញ47 291ហើយចុងក្រោយគេហ្នឹងគឺប៉ុស D 27 914បាទអញ្ចឹងយើងផ្ទៀងផ្ទាត់ទៅណាដូចជាមើល3លេខមុនបាទ3លេខក៏ដូចជាអត់មានលេខត្រូវមានលេខក្បែរទេបណ្ដាគ្នាបាទអឺ459 admin វាចេញ9 14អញ្ចឹងគឺស៊ីមួយលេខអញ្ចឹងម្សិលមិញពួកអាចខ្ញុំខ្ទង់50ណាគ្នា50យប់ឡើងអត់ចេញទេណាគ្នាខ្ទង់50ណាហើយម្សិលមិញខ្ញុំឲ្យខ្ទង់20 20ដូចជាចេញ3ប៉ុស្យប់ឡើងខ្ញុំឲ្យ26វាចេញ27 29 25បាទនេះ25 29 27ហើយយើងឲ្យ26ណាគ្នាអញ្ចឹងអូខ្ទង់20គឺត្រូវ BD ណាបាទអូ BD ត្រូវហើយខ្ទង់8អត់ចេញទេយប់ឡើងណាគ្នាត្រូវបានតែខ្ទង់20ណាបាទក្រៅពីហ្នឹងគឺ C បាទហើយ VIP មិនសិនឲ្យ28ចេញ27 29ហើយចេញ25ស្ដាយមែនទែនបាទ55នេះអត់ចេញទេខ្ទង់50ណាបាទអញ្ចឹងនឹងគឺជាតម្រុយនឹងគឺជាលទ្ធផលដែលចេញការពីម្សិលមិញណាពេលដែលត្រូវខ្ញុំថាត្រូវពេលដែលខុសខ្ញុំថាខុសណាស៊ីខ្ញុំថាស៊ីខ្ញុំអត់ចេះកុហកអីនិយាយច្រើនទេនឹងធ្វើម៉េចបើវាស៊ីបាទយើងចង់ឲ្យតែត្រូវចង់ឲ្យតែចូលចំណាបាទឥឡូវចូលដល់តម្រុយឆ្នោតថ្ងៃថ្មីអ្នកគ្នាណាបាទហើយពេញចិត្តចូលចិត្តនៅតម្រុយកុំភ្លេចជួយ follow page like page ជួយ share ចេញម្នាក់មួយផងយកលេខវាជ័យយកសំណាងណាហើយជួយ share ចេញម្នាក់មួយផងដើម្បីតាមដាននៅតម្រុយពីគ្រូតូចរាល់ថ្ងៃណាបាទហើយបងប្អូនអ្នកគ្នាចង់ចាក់ឆ្នោត បាទអាចចាក់បានតាម Telegram នៅក្នុង comment បាទឈ្មោះសៃណូ2004បាទធានាសុវត្ថិភាពទំនុកចិត្តជូនបងប្អូនគ្នា 100% ណាចាក់ជាមួយមេផ្សេងផ្សេងមិនត្រូវបងប្អូនគ្នាអាចបដូរមេមកចាក់ជាមួយក្រុមការងារមានបានកាឡូចាក់ជាមួយគេអ្នកត្រូវយើងចាក់ដូរមេមកវាហេងវិញអញ្ចឹងណាបាទហើយការស៊ីសងគឺលឿនរហ័សតន់ចិត្តបាទការស៊ីសងដូចតែគេណាបាទឥឡូវចូលដល់តម្រុយបាទនេះគឺជាតម្រុយឆ្នោតយន្តប្រចាំថ្ងៃសម្រាប់ថ្ងៃទី9ខែ5 2026ហើយតម្រុយលេខ2ម៉ោងលេខម៉ោង4:30នាទីនិងម៉ោង6:30នាទីជារៀងរាល់ថ្ងៃបាទតម្រុយគឺយើងមានអូប៉ូអាប៉ូបដេលេខពិសេសនិងលេខធំបាទអត់មានច្រើនទេបងប្អូននេះសម្រាប់ចែកជូនណាអញ្ចឹងគឺត្រៀមបិចត្រៀមសភៅបាទត្រៀមមើលត្រៀមគាត់ទុកអស់អ្នកគ្នាកាយឡូអីស្រឡាញ់អីចាក់ទៅណាបាទអញ្ចឹងថ្ងៃនេះប៉ូអាខ្ញុំមកខ្ទង់ចិត្តបងប្អូននេះបាទហើយ BD យើងឲ្យខ្ទង់0បាទខ្ទង់30ណាអញ្ចឹងមាន3ខ្ទង់ណាគ្នាណាបាទចិត្ត0 30ស្រឡាញ់ខ្ទង់ណាជ្រើសរើសខ្ទង់នឹងបានបាទស្រឡាញ់ខ្ទង់30យកសឹង30ស្រឡាញ់0យក0ស្រឡាញ់ចិត្តយកចិត្តណាហើយលេខពិសេសយើងមាន3គ្រាប់អុកខ្ទង់1ខ្ទង់បន្តមកលេខអញ្ចឹងណាខ្ញុំឲ្យ78ហើយខ្ទង់30ខ្ញុំឲ្យ30កុដបាទខ្ទង់0បងប្អូនអ្នកគ្នាអាចលេខ04បាទអញ្ចឹងមាន3គ្រាប់អ្នកគ្នាណាបាទ78 30កុដ04ហើយគុណត្រឡប់បានផ្ទុយបានណា78 87 30កុដ03ហើយ04 40កុដបាទអ្នកគ្នាណាបាទអាហ្នឹងគឺត្រេងប៉ុស្តិ៍អាហ្នឹងគឺលេខពិសេសបាទចាក់4ប៉ុស្តិ៍ក៏បានចាក់តាមខ្ទង់ដែលខ្ញុំឲ្យអូសក៏បានបាទស្រេចទៅបងប្អូនអ្នកគ្នាលេងណាបាទហើយខ្ទង់ចិត្តក៏យើងមានត្រេងប៉ុស្តិ៍ដែរបងអ្នកគ្នាណាចិត្តយើងជា78បងអ្នកគ្នាអាចចាក់72 78 72ណាបាទហើយសម្រាប់បងប្អូនអ្នកគ្នាអត់ចាក់លេខក្នុងនឹងទេអត់ស្រឡាញ់ទេចង់សុំពីខ្ញុំផ្ទាល់គឺអាចឆាតមកខ្ញុំឆាតមក page ខ្ញុំបានឬក៏ឆាតមកកាន់ Facebook ខ្ញុំបានពេលណាដែលត្រូវគឺស្គនតាមទឹកចិត្តតាមទធាទេបងប្អូនគ្នាអត់មានលេខចាក់អត់មានលេខផ្សងសំណាងណាឬក៏ចង់សុំពីខ្ញុំគឺឆាតមកខ្ញុំបាទបានបងប្អូនគ្នាបាទគ្រាន់តែត្រូវសគុណតាមទឹកចិត្តតាមទធាទេចាក់តិចចាក់ច្រើនអីតាមតបងប្អូនគ្នាឲ្យណាខ្ញុំមិនដែលថាអីទេបាទតែមួយរយៈពេលនេះគឺស៊ីរហូតបងប្អូនគ្នាអូខេចូលដល់3លេខឬលេខធំបងប្អូនគ្នាបាទ400 739 812អញ្ចឹងគឺមានប៉ុណ្ណឹងបងប្អូនគ្នាណាសម្រាប់តម្រុយឆ្នោតថ្ងៃទី9បាទហើយជូនពរបងប្អូនគ្នាសំណាងល្អត្រូវត្រូវហេងហេងបាទចូលចំចំចាក់ប៉ុណ្ណាក៏សូមឲ្យចេញចំត្រង់ប៉ុណ្ណឹងទាំងអស់គ្នាជម្រាបលាបាយបាយ។